លេងកាភ្លេងកម្មចិញ្ច្រាំខ្ទេចខ្ទាំចិត្តខ្ញុំទ្រូងអើយក្តៅងំឈឺចាប់រឹតបើផ្សាព្រោះតាហេរូបស្រីខ្ញុំស្នេហ៍ញៀនចូលរោងកាចោលអស់សន្យាដោយគ្រួសារបងខំស្រីជាមេសួរហើយជួបគ្នានៅឯណាហ្នឹងជួបនៅមុខផ្សារអីអហើយម៉ាក់តាណាអីអគាត់ទៅបនបាត់ហើយចាំឡងឯងយូរពេកគាត់ក៏ជិះឡានជាមួយអ្នកជិតខាងតែតែអស៊ីថោសរឹមចូលលេងសិនណាមិនបាច់ទៅលេងនៅផ្ទះទេព្រោះអីអត់មានអ្នកលក់នៅទីនេះចាអត់អីទេកន្លែងណាបាទមកចូលលេងណានឹងទីណែយកទឹកចាំបីកែមកអាចាំទៅមកសុខសบายទេអ្ហេចាអីសុខសบายទេត្រឹមសុខសบายទេអ្ហេចាអីសុខសบายនឹងទីណាចាស្គាល់ច្បាយស្រីអីហើយទៅនេះអនាគតប្រពន្ធឡងណាអញ្ចឹងអីអឺអូយហៀនឡងប៉ិនទៅប្រពន្ធដល់ហើយនេះស្អាតមែនទេខ្ញុំអាចនៅក្នុងពេញបានយូរព្រោះខ្ញុំតែមានភារកិច្ចត្រូវធ្វើទៀតភារកិច្ចរបស់មកឯងចង់នៅក្បែរនឹងស៊ីថោនឹងម៉ែទេគាត់ធ្វើនិយាយចឹងក៏ធ្វើយ៉ាងដែរព្រោះខ្ញុំមិននាងស្រឡាញ់គ្នាខ្លាំងណាស់ហើយធ្លាប់បានសន្យាថានឹងរៀបការជាមួយគ្នាទៀតចុះខ្ញុំខ្ញុំវាមកទៅតែខ្ញុំមិនស្អីម៉ែណាយើងគួរតែបំភ្លឺនឹងទៅចោលពួកអ
យអ្វីដែលបានកើតឡើងចំពោះពួកយើងគឺជាការចៃដន្យចៃចៃពីផ្ទះខ្ញុំចាំបងយូរអូចាដៃពូថាខ្ញុំទៅពីខ្លួនចាស់ហើយដែរអឺអញ្ចឹងពួកយើងទៅហ្មងណាតាមចាស់ចាតាមកយីមីងមីងឯងស្ងអ្នកភូមិម៉ានអ្នកមកជួយជីកស្រែអូបីអ្នកទៀតមកដល់ហើយហ្នឹងមកនាំគ្នាហូបបបរសិនទៅបាទហើយសីភីហូបបបរសិនបាទមួយរឿនមកដាក់មកកុសលមើលទៅស្រះហ្នឹងយើងជីកមួយថ្ងៃហើយខ្ញុំក៏មិនទាន់ដឹងដែរបងចាំមើលចាក់ស្ដែងសិនខ្ញុំប្រាប់ឲ្យហើយណាខ្ញុំមកជួយបានតែថ្ងៃសៅរ៍អាទិត្យបែបនេះទេថ្ងៃច័ន្ទខ្ញុំរវល់ធ្វើការអូមិនទេបងបានបងមកជួយខ្ញុំប៉ុណ្ណេះខ្ញុំអរគុណបងច្រើនណាស់ដែរទៅបបរសិនបាទអរគុណណែបងរឿនឯងណាសង្ងំសង្ងំមកបង្កើតមុខរបរមួយថ្មីណែធ្វើឲ្យគេគ្រប់គ្នានេះញាក់ផ្អើលមែនតើនេះនេះមកពួកខ្ញុំទៅខ្ចីប្រាក់ពីស្ថាប័នមីក្រូអរញ្ញវត្ថុមកធ្វើតូនរកស៊ីតាអឺដំបងគិតថាមកខ្ចីទេតែប្រចាំបាច់ពេកណែបងបើយើងត្រូវការខ្ចីប្រាក់គេមកធ្វើដើមតូនរកស៊ីយើងគួរតែទៅខ្ចីនៅស្ថាប័នមីក្រូអរញ្ញវត្ថុវិញអរគុណប្រសាជាងទៅខ្ចីខាងឈ្មួញព្រោះការប្រាក់គេវាសំរុំត្រូវបង្តក់ប៉ុន្តែមុនយើងចង់ខ្ចីលុយគេមកទៅដើមទុនរស្មីតើតើយើងនឹងមានកម្រងច្បាស់លាស់ជាមុនសិនហើយព្រះយើងបានលុយនឹងមកយើងត្រូវដកលុយនឹងឲ្យត្រូវតាមកម្រងវាអញ្ចឹងខ្ចីលុយគេហើយជាដកលុយនឹងទៅចាយវាលើអីផ្សេងផ្សេងសិននោះប្រកាសជាគ្រោះថ្នាក់ហើយឥឡូវនេះម្ដាយមីគួយឡុងគេគិតនាំម្ដាយគេមកចូលស្ដីខ្លួនឯងតាមច្បាប់ហើយហើយសិទ្ធោឯងគិតមិនដែរហ្នឹងពួករឿងហ្នឹងអ៊ំក៏បានព្រមព្រៀងគេមកចូលដែរណាអនាគតខ្ញុំគឺមានតែអ៊ំជាអ្នកស្មារតីពួកឯងគិតនឹងល្អហើយគ្មានឪពុកម្ដាយណាចង់ឲ្យកូនជាពុបទៅលើកន្លែងអាក្រក់នោះទេចាអ៊ំតាំងពីអត់ពុកម៉ែទៅគឺមានតែអ៊ំឯងជាអ្នកមានគុណមកលើខ្ញុំហើយនឹងប្អូនបើទោះជាអ៊ំហ្នឹងសំគុំឲ្យខ្មួយឯងមានគូសកលទៅហើយក្តីខ្មួយឯងកុំបារម្ភឲ្យសោះអ៊ំនៅតែតាមមើលការខុសត្រូវខ្មួយឯងដដែលហ្នឹងព្រោះអ៊ំមានកូនចៅឯណាទៀតក្រៅពីកូនឯងពីរបីនាក់ហ្នឹងខ្ញុំអរគុណអ៊ំដែលអ៊ំខំមើលថែខ្ញុំនិងប្អូនតាំងពីតូចមកមិនចាំគុណស្រ័យអីទេក្មួយព្រោះនឹងវាជាទូរនទីរបស់អ៊ំដែលមើលថែទាំក្មួយជំនួសខ្មោចឪពុកម្ដាយក្មួយឯងតែពេលនេះ
អ៊ំក៏មានទំនុកចិត្តណាស់ដែរនៅពេលដែលបើសិនជាក្មួយឯងបានទៅឡុងម៉ែនឹងណាតាមពុតមិនចង់បានបងកសលធ្វើជាបងថ្លៃមិនជាងឥឡូវហេតុអីក៏ទៅជាមងឡុងទៅវិញចាយើងរកកំងជាងចក់ពាក្យហៅទៅអើយអាគីអាគីគាត់តែតែជាងរវងសោះចាំបាច់អីទៅទាំងអស់គ្នាបើអាណានៅលក់ណោះប្របួនឡុងទៅតិញប៉ុន្តែរើអាណាតម្លៃល្មមល្មមបានហើយព្រោះការសកសែទេអូយស្អីអីចាស្រ័យក្រងស្អីទេក្រែងកូនចាញ់ខ្លួនឯងតើហ៎ធ្វើឲ្យវាសំរោមបន្តិចទៅក្រែងបំពេញមុខខ្លួនឯងតើហ៎នេះបានយើងព្រមទៅជាប់ពាក្យហ្នឹងចាត់ទុកថាសំណាងល្អទៅព្រោះយើងមិនទាន់បានស្គាល់ផ្ទះសំបែងពុជបងមួងតកូលគេឡើយទេចាយព្រមមើលអើហ្នឹងតែមិនទាន់ស្ងប់ចិត្តផងហើយចាយឯងនេះនឹងមិនទាន់ស្គប់ចិត្តរឿងអីព្រោះយើងស្ដាប់តែពីនេះឯងតាំងពីដើមមកហ្នឹងអត់អីអីលុយទិញជៀមជាប់ពាក្យខ្ញុំសុំហ្នឹងឯងបានខ្លះហើយចឹងល្អហើយកូនយកលុយនឹងទិញហ្មងបាច់យកលុយម៉ាក់ឯងអត់ទេម៉ាក់បងកសលទៅណាមកណាបងអូគឺបងទៅរកចោយកមកឲ្យត្រីស៊ីនេះមកទៅបងខ្ញុំមានរឿងមួយចង់និយាយប្រាប់បងរឿងអីគេគឺខ្ញុំស្ដាប់ឮអ៊ំឯងបងធូគាត់និយាយគ្នាគឺគាត់ព្រមលើបងធូឲ្យទៅបងឡុងហើយអញ្ចឹងហ្នឹងហើយខ្ញុំថាល្ងាចនេះទៅប្រាប់បងឯងដែរតាខ្ញុំមកខកចិត្តដែរបងពូបំណងរបស់ខ្ញុំចង់បានបងឯងធ្វើជាបងថ្លៃខ្ញុំជាងខ្ញុំសុំទូបងឯងតិចមើលពូខ្ញុំអត់អស់ចិត្តសោះណែតែពូបងឯងស្រឡាញ់គ្នាហេតុអីក៏បដិឲ្យបងធូបានទៅអ្នកផ្សេងអញ្ចឹងពីបងធូឃើញបងឡុងមានជាងបងឯងដឹងកំបតោស៊ីធូនចឹងអីចឹងចាំមើលខ្ញុំនឹងធួគាត់ហេតុអីក៏គាត់ព្រមជ្រើសយកមកឡងទៅវិញគិតទៅបែកវិស្រុកខ្មែរជាង10ឆ្នាំសោះនៅទីក្រុងភ្នំពេញឥឡូវគេអភិវឌ្ឍច្រើនណាស់ឡានម៉ូតូទំនើបទំនើបហើយអាគារវិញខ្ពស់ខ្ពស់មើលទៅប្រហាក់ប្រហែលនឹងប្រទេសគេដែរមិនត្រឹមតែប៉ុណ្នេះនៅកម្ពុជាយើងឥឡូវសង់ជាស្ពានអាកាសទៀតផងដើម្បីសម្រួលចរាចរណ៍ឃើញថាចរាចរណ៍នៅប្រទេសយើងឥឡូវអត់ពិបាកដូចមុនទេនឹកឃើញរឿងនេះហ៎ខ្ញុំនឹកឃើញដល់ការដែលខ្ញុំមកភ្នំពេញមុនដំបូងគឺមានឡានមានម៉ូតូឆ្វេះឆ្វាច់ច្រើនណាស់ខ្ញុំខ្លាចអត់ហ៊ានឆ្លងខ្នល់ទេព្រោះតែពីក្រោយគេចឹងចាហើយរបីគុណធាញមកធ្វើការនៅភ្នំពេញនេះគឺមកពីគ្រួសាររបស់ខ្ញុំនឹងមានជីវភាពខ្វះខាតតែមុននឹងខ្ញុំសម្រេចចិត្តមកធ្វើការទីនេះ
គឺខ្ញុំមានការសើបប្រវត្តិអ្នកណោមមកជាពិសេសកន្លែងធ្វើការច្បាស់លាស់ណាស់ព្រោះខ្លាចការងារនឹងខុសច្បាប់មែនទេចាការខ្ញុំមកនឹងខ្ញុំបាននាំឪពុកម្ដាយរបស់ខ្ញុំស្គាល់កន្លែងធ្វើការនិងកន្លែងស្នាក់នៅរបស់ខ្ញុំត្រឹមត្រូវណាស់ដើម្បីងាយស្រួលតំណែងតំណងគ្នាហើយប្រធានភូមិក៏គាត់បានដឹងឮដែរខ្ញុំសរសើរគុណធាខ្លាំងណាស់ភាសាខ្ញុំរឿងអីគុណធាជាមនុស្សស្រីមែនប៉ុន្តែតស៊ូណាស់ចាស់ឆ្ងាយពីឪពុកម្ដាយនិងស្រុកកំណើតមករកការងារធ្វើនៅក្នុងភូមិពេញដើម្បីរកលុយចិញ្ចឹមជីវិតទាំងគ្រួសារទាំងមូលឥឡូវនេះខ្ញុំបានធ្វើហើយព្រោះថាបងប្រុសខ្ញុំគាត់រកការងារបានធ្វើអាចរកប្រាក់ដើម្បីបង់សាលាខ្លួនឯងបានអញ្ចឹងចាហើយឪពុកម្ដាយរបស់ខ្ញុំពួកគាត់ក៏បានគាត់បានជាមុនដែរប្រាក់ខែដែលខ្ញុំមានហ្នឹងខ្ញុំផ្ញើទៅឲ្យគាត់ពួកគាត់ខំសន្សំទុកដើម្បីទិញពូជដំណាំនិងចិញ្ចឹមមាន់ពួកគាត់មិនហ៊ានចាយវាផ្ដេសផ្ដាស់ទេខ្ញុំមិនដឹងពួកគាត់ទេបងគាត់គិតចឹងពិតជាត្រឹមត្រូវហើយព្រោះដើម្បីកូនខ្ញុំបានលើកព័ត៌មានអ្នកខ្លះវិញនៅពេលដែលកូនផ្ញើលុយទៅឲ្យនាំគ្នាយកលុយទៅចាយវាសបាយហាអត់មានគិតខំរកការងារធ្វើឬក៏រកមុខរបរដើម្បីចិញ្ចឹមជីវិតសម្រាប់កូនចៅទៅថ្ងៃក្រោយទេម៉ាក់អើខ្លះមកពីគាត់មិនដឹងថាកូនដែលគាត់ខំរកហ្នឹងគឺពិបាកប៉ុណ្ណាមិនហ៊ានចាយទេគឺត្បិតត្បៀតណាស់ព្រោះថាខ្លាចអត់មានលុយផ្ញើទៅឲ្យអ្នកផ្ទះហើយឥឡូវនេះឪពុកម្ដាយខ្ញុំគាត់ចង់ឲ្យខ្ញុំឈប់ធ្វើការឲ្យទៅផ្ទះវិញតែខ្ញុំមិនទាន់ចង់ទៅទេព្រោះគាត់ថាចង់សន្សំលុយឲ្យបានច្រើនបន្តិចសិនបើខ្ញុំបានគុណធាជាប្រពន្ធវិញខ្ញុំពិតជាសប្បាយចិត្តខ្លាំងព្រោះគុណធាជាមនុស្សដែលចេះគិតគូរបានវែងឆ្ងាយតោះអញ្ចឹងបងជូនខ្ញុំទៅធ្វើការព្រោះថាល្ងាចទេចា បែបាយជូរបន្តិចបងអើយអូជូរពេលពីបេក្បាលនេះស្ទុះធំលឿនដល់ហើយនេះអូចាំឲ្យចំណៃវាដល់ណាស់បងអើយទឹកអីក៏អញ្ចឹងដែរឥឡូវមានមូលធៀបមកកំបងទុកអស់ហើយអូអញ្ចឹងហ៎ចាអើយចាំជូរឃើញវាធំវាធន់អញ្ចឹងខ្ញុំមានសុបាយបងអើយហៅហើយព្រោះវាជាទ្រព្យសម្បត្តិរបស់យើងចានេះចាំលើក្រោយនេះពុកវានឹងខ្ញុំសម្ញាយថាចាំយកកូនវិញម្ដងអូអញ្ចឹងហ៎ចាចាអូលបងព្រីងអូដាក់បាយជូបហើយហើយបងជិះទៅណាមកណាដែរហ្នឹងថាយកធៀបការនឹងមកជើងការក្មួយហ្នឹងណាអូគាត់ញាក់សំនៅនឹងដែរអញ្ចឹងស្រួលហើយជូននឹងត្មងណាបងប្រកាសប្រកាន់អីអូចុះទៅប្រកាន់អីសិតតែគ្នាឯងហ្នឹងនេះនេះនេះម៉ែវិធាចាលបងអញ្ជើញកំខានណាអ្នកសំអើយណែណាអរគុណណៃលបងអូចិត្តកាក្មួយអាញឹមឲ្យប្រព្រាយអើយធម្មតាទេកូនក្មួយវាប្រពេញមុខពេញមាត់យើងតាមច្បាប់តាមពីនេះអញ្ចឹងសុបាយនេះបានរៀបចំទុកដាក់សិធោឲ្យមានគូសកលហើយអញ្ចឹងធូរខ្លះហើយណោះលបងធូរខ្លះចាចុះសរឹមមកទុកដាក់វិញកាលដែរលបងអូ
ចាំឲ្យវាចាស់ចិត្តចាស់គណិតបន្តិចសិនទៅឲ្យមានមុខរបរឲ្យប្រកបវិជ្ជាសិនណាចាហើយឲ្យលបងអើយបើយើងទុកដាក់វាឲ្យនៅទាំងក្មេងទេក៏វាមិនសូវល្អដែរចាបងលបងណាខ្ញុំណាសុំប្រសើរលបងដោយស្មោះហើយនេះប្រសើរអីទៀតហើយអ្នកព្រោះថាលបងណាពោះម៉ាយតាំងពីអាយុជាង30ឆ្នាំតែសុខចិត្តនៅថែទាំកូនស្រីនឹងក្មួយក្មួយអត់ព្រមយកប្រពន្ធទៀតទេរហូតដល់ឥឡូវនេះចាលបងហ่าបើបរោះផ្សេងវិញគេមិនអាចទ្រាំរស់នៅម្នាក់ឯងចឹងបានទេលបងមានការប្រពន្ធមួយទៀតបាត់ទៅហើយអើយតែខ្ញុំមើលមិនចេះខ្លាចចាតែមានម្ដាយក្រោយមកនោះគេចិត្តមិនបានកូនក្មួយខ្ញុំហ្នឹងណាហើយចង់ជម្រាបលាសិនណាចាជឿណាចាចាម៉ាក់សិភីអាយឆ្ងល់ដូចខ្ញុំអត់ឆ្ងល់ទេខ្ញុំសង្កេតតាមខ្ញុំសង្កេតមើលអឺស៊ីថូនឹងកសល់ពីរអ្នកហ្នឹងដូចជាស្រឡាញ់គ្នាហើយចុះហេតុអីបានជាស៊ីថូតកាជាមួយឡុងទៅវិញនេះបងអើយស្នេហាយុវវ័យឥឡូវដូចភ្លើងច្បើអញ្ចឹងតែខ្ញុំឃើញស៊ីថូគ្នាសភាពរៀបសារសឹងអីហ្នឹងមិនដែលឃើញធ្វើអីឲ្យទាស់ប្រែងទៀតទេហើយប៉ុន្តែខ្ញុំគិតថាស៊ីថូរៀបការជាមួយឡុងហ្នឹងក៏វាល្អម្យ៉ាងដែរព្រោះគេជាកូនតូចក្នុងគ្រួសារហើយសុខគ្រួសារគេហ្នឹងក៏វាធូរធារដែរម្យ៉ាងដែរណោះចាបានទុកហ៎អាយ៉ាទិញអីមកខ្លះបងអីក៏មានស្បោកច្រើនម៉េចនេះបងទិញនំយកផ្ញើណាណាយកកៅអៅទៅរកឲ្យហើយអូទិញអៅខ្ញុំដែរអឺលាមើលសិនអេឆាប់ដៃប្រឡាក់ចាំទៅដល់ផ្ទះចំឡយអញ្ចឹងក៏បានដែរណែបងយកទៅទុកក្នុងផ្ទះខ្ញុំផងមកយកច្រឹកតាំងពេលដាក់គ្រឿងបន្លាស់លក់មកលក់ដាច់ហ៎មានអីបងមានគេទូរមួយមួយដែរតាអញ្ចឹងបងរត់ទៅផ្ទះសិនណាបាទបងតាមអង្គុយលេងជាមួយឥឡូវហើយបានដល់ផ្ទះហើយស្ងាត់មួយហ្នឹងបងមិនក៏មុខស្អុយមែនបងអូខ្ញុំដឹងថ្ងៃបាក់ចិត្តរឿងអីហើយរោចេះបងខ្ញុំដឹងឥបាននៅទៅផ្ទះសិនហើយយើងទៅលេងបាល់ផ្ទះជាមួយគេហ៎ពូកេឡាក៏ធ្វើយើងកាត់ពីសុកស្មៃបានដែរអត់ទេចា
ឬសងរោងការមុខផ្ទះអញ្ចឹងខ្ញុំបារម្ភកែងវាចៀតពេកណាអឺអីទេលបងបើសិនជាចង្អៀតទេសុំគេពង្រីកទៅខាងនោះខ្នល់បន្តិចទៅក៏មិនអីដែរបាទខ្ញុំគិតថាអញ្ចឹងដែរហ្នឹងណាប៉ុន្តែណោះហើយចាំមើលតាមជាក់ស្ដែងសិនទៅណាចាលបងបងសាទឹកត្រូវខូចឆ្មាអូមានរបស់ខ្ញុំដែរចាមានណាចគីណែបងសាទឹកត្រូវខូចឆ្មាបាទអរគុណបងប្រហែលជាហត់ហើយដើរចែកសវត្ថកម្មម្នាក់ឯងហត់មែនហ្នឹងណាប៉ុន្តែមិនហ៊ានទៅដល់ក្មេងឲ្យទៅចែកខ្លាចជាប្រកាសហ្នឹងណាចាបេះដូងទៅមកស្លាប់ហើយបងស្លាប់អស់ហើយបងទឹកសរោផងហើយអាវសអញ្ចឹងគឺអត់ចាញ់ទេសង្ស័យតែចេះគៀនមានចិត្តលើរបស់ភីងតំងអូលោកបងប្រធានភូមិតាណោអូជំរាបសួរលោកបងមានតាបានដៃនោះអូដល់មួយលេងហ្នឹងចាខ្ញុំនៅណាដែរចាលោកបងភាសានេះខ្ញុំមកភាសាជាមួយលោកបងព្រីងពីរឿងសង់រោងការហ្នឹងណាអូពូទៅចែកគ្នាលេងសិនតើខ្ញុំតែធ្វើទឹកសរោខូចឆ្មាជួយគូភាសាមកគាត់ហ្នឹងហ៎អរគុណច្រើនហើយខ្ញុំទំនោរផ្អែមមិនទៅច្រើននេះចាអូអញ្ចឹងហ៎បាទបងអាជំរាបជូនទៅហើយផងណាដល់ពេលរែងសង់រោងការមុខផ្ទះហ្នឹងខ្ញុំគិតថាគេលោវាជាអៀតទេចង់សុំខាត់ទៅផ្លូវបន្តិចហើយបងមែនហើយលោកបងជំរាបទៅស្អីយូរយូរយើងរវល់ម្ដងសំខាន់ឲ្យតែយើងប្រាប់គេឯងឲ្យបានដឹងលឺទៅចាហើយទុកលើឲ្យគេដើរផងចាអរគុណហើយលោកបងអរគុណពូហើយដែលជួយជំរួលតែឥឡូវនេះខ្ញុំមានម្ដងចង់និយាយឈប់ពីដំណែងជាធានភូមិនេះហើយមិនអញ្ចឹងលោកបងចាសុំឲ្យមិនឃើញឯងខ្ញុំនិយាយវាកាន់តែចាស់ណាស់ទៅហើយចាកំឡុងកំហែងអីក៏វាមិនធាដែរចាអញ្ចឹងហើយបានជាមានម្ដងចង់លាឈប់នឹងណាចាខ្ញុំថាបើលបងលាឈប់ហ៎លបងព្រីងគួរធ្វើជំនួសវិញហើយព្រោះថាលបងព្រីងនឹងស័កសមបំផុតឯនេះញ៉ាគេចុះខ្ញុំឲ្យលបងនឹងខុសគ្នាប្រមាណទៅអាយុសឹងសបាក់សបាលនឹងគ្នាហ្នឹងណាបងឯងនៅមានកម្លាំងកំហែងចង់អីនោះមានតន់តែចាស់ប្រមាណបងពីញ៉ៃលបងពីសង្ស័យតែស្នាយមិនឆ្នះស្ដាប់ទេនេះបើជាគៀនស្អិតម្លឹងម្លឹងអូអូ